ប្រិមនជាទីមេត្រីពេជ្រសុភានិយាយបែបនេះក្រោយថេណាប្រកាសបំណងដល់ចេញពីសិល្បៈចាថាតើពេជ្រសុភាបាននិយាយបែបណាបន្ទាប់ពីថេណាប្រកាសចង់ដើចេញពីសិល្បៈនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា កាលពីថ្ងៃទី5ខែកុម្ភៈឆ្នាំ2021កន្លងទៅតារាចម្រៀង Original Song ដ៏មានប្រជាប្រិយភាពលោកថៃណាបានបញ្ចេញនូវចម្រៀងថ្មីមួយបទដែលមានចំណងជើងថាខ្យល់ត្រចាក់នៅលើភိတ်ផ្លូវការរបស់ខ្លួនថែមទាំងភ្ជាប់ជាមួយសំណេររៀបរាប់បង្ហាញអារម្មណ៍ហត់នឿយក្នុងការបន្តដំណើរលើវិថីសិល្បៈនឹងបានបំណងចង់បញ្ចុះអាជីពនេះផងដែរ ដែលដំណឹងនេះបានធ្វើឲ្យអ្នកគាំទ្ររំជួលចិត្តនិងសោកស្ដាយជាខ្លាំងការប្រកាសបំណងដល់ចែងពីវិ ith ័យចម្រៀងរបស់មជ្ឈបត់កងសាគូនេះបានធ្វើឲ្យមហាជនជាច្រើនមានអារម្មណ៍សោកសៅជាខ្លាំងដោយក្នុងនោះស្រាប់តើកាលពីយប់ថ្ងៃទី13ខែកុម្ភៈម្សិលមិញនេះកែឃើញតារាចម្រៀងហុងមៀអ្នកនាងប៉ិចសុភាបានបង្ហោះសារពាក្យប៉ុននឹងការដល់ចែងពីសិល្បៈរបស់ថៃណា ឲ្យរៀបរយយ៉ាងវិញអនឡាញហាក់យល់ចិត្តថាខ្ញុំអាចដឹងថាគាត់ហត់ចិត្តនឹងរឿងអីព្រោះជាអ្នកចំរៀងគឺយល់ច្បាស់ណាស់បាត់នេះខ្ញុំប្រាប់គាត់ថាពិតជាមានន័យណាស់គាត់ខ្ញុំពេលគឺមានត្រឹមតែឃ្លាតែប៉ុណ្ណោះខ្ញុំបានស្ដាប់មុនគេពេលនោះខ្ញុំកំពុងបាក់ទឹកចិត្តថេណាបងអត់តวนបានច្រៀងជាមួយនរឯងទេគំតวนអល់ផ្អា ມັນយឺនដូចបាត់ខុសចំនួនទៀតទេព្រោះពេលនេះបងមាន스튜디오ផ្ទាល់ហើយចំរៀងពេលនេះມັນអាញ់เตียงយកបេះដូងអ្នកស្ដាប់បានទៀនព្រោះគេជួលចិត្តស្ដាប់កាយចេគ្នាជាងព្រោះកាយចេគឺពិរោះកាយច្រៀងឆ្ងាយណាស់អានុតខ្មែងខ្មែងណាស់ថ្ងៃទៅមុខទៅມັນដឹងយ៉ាងណាបើពេញ Facebook បែបនេះ ចា៎នេះគឺជាសាររបស់ពេជ្រសុភាបន្តពីថេណាធ្លាប់បានប្រកាសថាអាចនឹងដើចេញពីវិថីសិល្បៈក្នុងពេលឆាប់ៗនេះដោយអ្នកនាងពេជ្រសុភាបង្ហាញអារម្មណ៍ហាក់សោកស្ដាយចំពោះការចុងដើចេញរបស់ថេណាស្ដាយស្នាដៃស្ដាយទឹកដមសម្លេងសង្ឃឹមថាគាត់មិនសម្រេចចិត្តដើចេញផងចោចាហើយតែកតតុងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះ ឥឡូវយើងងាកមកតាមដានព័ត៌មានមួយទៀតដែលតកតងទៅនឹងបិទជាមិនធម្មតាមែនក្រួយដឹងតម្លៃខ្សែក្រវ៉ាត់លោកអង្គញាលេងនវត្រាដែលកំពុងតែពែនេះគឺរហូតដល់ទៅចាថាតើចំនួនប្រមាណនោះឥឡូវយើងតាមដានព័ត៌មានលំអិតទាំងអស់គ្នា ពិតណាស់មនុស្សម្នេជាច្រើនបានស្គាល់អ្នកអុកញ៉ាលេងនវត្រារួចមកហើយព្រោះបច្ចុប្បន្ននេះអ្នកអុកញ៉ាកំពុងតែមានភាពល្បីលលំមិនធម្មតាក្នុងចំណោមអ្នករោគស៊ីធំៗក្នុងប្រទេសកម្ពុជាតន្ទឹមនឹងនេះមហាជនស្ទើរតែទាំងអស់ពិតជាសរសើរពីការរៀបចំតបតែងខ្លួនរបស់អ្នកអុកញ៉ាជាខ្លាំងនេះដោយសារតើទោះបីជាโลกមានតរាប់ច្រើនហូហីនឹងមានកិត្តិយសមុខមាត់ល្បីក៏ដោយ តែអ្នកអុកញ៉ានៅតែរៀបចំខ្លួនក្នុងភាពមួយយ៉ាងសាមញ្ញបំផុតដោយភិក្ខុចរើនត្រូវបានគេមើលឃើញថាអ្នកអុកញ៉ាទៅតាមមុខណាត្រឹមពាក់អាវនិងស្លៀកខោយ៉ាងធម្មតាមិនឆើតឆាយហឺហាអ្វីបន្តិចសោះតែប្រសិនបើអ្នកទាំងអស់គ្នាគិតបែបនេះគឺពិតជាខុសណាស់ក៏ព្រោះតែទាំងនោះជារឿងសាមញ្ញតែមិនធម្មតាគ្រាន់តែក្រឡេកទៅមើលដំឡៃរបស់ខ្សែក្រវ៉ាត់លឺចង្កេះអ្នកអុកញ៉ា មានតម្លៃកប់ទៅហើយគូបញ្ជាក់ផងដែរថាខ្សែក្រវ៉ាត់របស់អ្នកអកញ្ញាលេនណាវត្រាគឺជាខ្សែក្រវ៉ាត់ម៉ាកល្បីរបស់អ៊ីតាលីដែលមានឈ្មោះថាស្តេហ្វាណូរីស៊ីគ្រាន់តែខ្សែក្រវ៉ាត់មួយនេះគឺមានតម្លៃរហូតទៅដល់ក្បែរ3000ដុល្លារឯណោះចាពិតជាមិនធម្មតានោះទេនេះគឺជាតម្លៃខ្សែក្រវ៉ាត់របស់អ្នកអកញ្ញាលេនណាវត្រាដែលឃើញសាមញ្ញសាមញ្ញប៉ុន្តែកប់តែម្ដង ដំឡៃក្បែរ3000ដុល្លារអៃណូយើងតាញតៃលើកឡើងថាអ្នកអុកញ៉ាលេងនាវត្រាគឺជាអុកញ៉ាមួយរូបដែលមិនសូវជាលេងខ្លួនចម្ពោះសំលៀកបំពាក់នោះទេប៉ុន្តែនៅខាងក្រៅនៃដំឡៃសំលៀកបំពាក់ក៏ដូចជារបស់ប្រើប្រាស់របស់អ្នកអុកញ៉ាគឺពិតជាថ្លៃមិនធម្មតាចាតើបងប្អូនយល់យ៉ាងណាដែរសូមចូលបាញ់ចាញ់មតិម្នាក់មួយ តែតោះនឹងព័ត៌មាននេះដែរសូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា